សូមធ្វើការកំណែកិច្ចការផ្ទះជាមួយលោកគ្រូកំណែកិច្ចការផ្ទះអញ្ចឹងទាំងអស់គ្នាចូលរួមធ្វើកំណែកិច្ចការផ្ទះជាមួយលោកគ្រូណានេះជាកិច្ចការផ្ទះដែលលោកគ្រូត្រូវយកមកកំណែអញ្ចឹងនៅក្នុងកិច្ចការផ្ទះនេះវាមាន2មានចំណុចកហើយនិងចំណុចខឥឡូវនេះលោកគ្រូលើកយកចំណុចកមកធ្វើកំណែទាំងអស់គ្នាជាមុនសិនចឹងក្នុងចំណុចកក៏ដោយចំណុចខក៏ដោយគេឲ្យយើងគណនាផ្ទៃកន្លះឈុតណាអញ្ចឹងអូនសង្កេតមើលរូបកអញ្ចឹងយើងរូបកនេះវាអត់ដឹងថារូបអីដល់ពិតប្រកបទេអញ្ចឹងដើម្បីគណនារកផ្ទៃកន្លះវាឃើញតើតែយើងពុះវារូបនឹងជា2ណាអញ្ចឹងលោកពុះរូបនឹងជា2ដោយរូបមួយលោកតាំងដោយ A1 រូបមួយទៀតលោកតាំងដោយ A2 អញ្ចឹងសរុបមកវិញដើម្បីរកផ្ទៃកន្លះសរុបគឺយើងត្រូវយកផ្ទៃកន្លះ A1 បូកជាមួយនឹងផ្ទៃកន្លះ A2 ប៉ុន្តែយើងសង្កេតទៅលើរូបយើងមើលផ្ទៃកន្លះ A1 រៀងជាអីផ្ទៃកន្លះ A2 រៀងជាអីអញ្ចឹងបើតាមអ្វីដែលយើងមើលតាមរូបទាំងអស់គ្នាប្រាប់លោកទីមើលតើផ្ទៃកន្លះ A1 រៀងជាអីអូនបាទអញ្ចឹងផ្ទៃកន្លះ A1 រៀងជាចតុកោណកែងផ្ទៃកន្លះ A2 ក៏រៀងជាចតុកោណកែងដែរអញ្ចឹងដើម្បីរកផ្ទៃកន្លះលោកគ្រូយករូបមន្តផ្ទៃកន្លះចតុកោណកែងណាអញ្ចឹងដើម្បីរកផ្ទៃកន្លះចតុកោណកែងត្រូវធ្វើម៉េចទាំងអស់គ្នាបាទដើម្បីរកផ្ទៃកន្លះចតុកោណកែងយើងត្រូវយកបណ្ដោយគុណនឹងតទៅអញ្ចឹងដោយសារផ្ទៃកន្លះ A1 ជាចតុកោណកែងយើងត្រូវយកបណ្ដោយគុណនឹងតទៅអញ្ចឹងបងចាំថាអ្វីដែលវែងជុំណាដែលវែងថាជាបណ្ដោយអាណាខ្លីហៅជាតទៅអញ្ចឹងយើងសង្កេតមើលតើរូប A1 ណាផ្ទៃកន្លះ A1 ណាបណ្ដោយស្មើប្រមាណបាទស្មើនឹង2ចុះផ្ទៃកន្លះ A1 ដដែលទៅទៅវិញស្មើប្រមាណអូនបាទស្មើនឹង6អញ្ចឹងបណ្ដោយយើងដឹងទទឹងយើងដឹងតើអូនអាចគណនាផ្ទៃកន្លះ A1 ឃើញទេអូនបាទអត់ឃើញដោយសារតើដើម្បីរកផ្ទៃកន្លះចតុកោណកែងយកបណ្ដោយគុណទទឹងបណ្ដោយស្មើ12ទទឹងស្មើ6អញ្ចឹងលោកគ្រូយក12គុណនឹង6គឺស្មើនឹង72ម៉ែត្រការ៉េដោយសារផ្នត់ផ្ទៃកន្លះយើងទៅជាការ៉េណាទាំងអស់គ្នាកុំភ្លេចទេបាទឥឡូវយើងឃើញរូបផ្ទៃកន្លះ A1 មួយហើយអញ្ចឹងអូនទៅមើលរូបផ្ទៃកន្លះ A2 វិញដោយសារនៅរូបផ្ទៃកន្លះ A2 បើសិនជាយើងពិនិត្យឲ្យច្បាស់ទៅវាក៏ជាចតុកោណកែងដែរចឹងបើសិនជាវាជាចតុកោណកែងយើងត្រូវមើលថាតើបណ្ដោយស្មើប្រមាណតើដឹងស្មើប្រមាណយើងមើលខាងក្រោមនេះវាជាបណ្ដោយប៉ុន្តែបណ្ដោយនេះគឺគិតទាំងអស់គឺស្មើនឹង20ម៉ែត្រប៉ុន្តែនៅក្នុង20នេះគឺគិតពីប្រវែងទៅមកណាទាំងអស់ប៉ុន្តែយើងអត់ត្រូវការបណ្ដោយទាំងអស់ទេយើងត្រូវការតែចក្ខណៈសម្លេងទេណាអញ្ចឹងយើងមើល20ដល់6អញ្ចឹងមានន័យថា20ដល់6ចេញវានៅសល់14អញ្ចឹងបណ្ដោយចតុកោណកែងរូប A2 គឺស្មើនឹង14តោះយើងមើលទទឹងវិញទទឹងជាកម្ពស់ទាំងអស់ហ្នឹងគឺស្មើ12ប៉ុន្តែយើងត្រូវការតែបន្តិចទៅក្នុងនោះឯងអញ្ចឹងបើសិនជា12ទៅនឹង7អញ្ចឹងមានន័យថាទទឹងចតុកោណកែងរូប A2 នេះគឺស្មើនឹង5អញ្ចឹងបណ្ដោយយើងដឹងទទឹងដឹងបណ្ដោយស្មើនឹង14ទទឹងស្មើ5អញ្ចឹងដើម្បីរកផ្ទៃវាយើងយកគេអូនបណ្ដោយគឺទទឹងគឺយក14គុណនឹង5គឺស្មើនឹង70ម៉ែត្រការ៉េណាអញ្ចឹងបណ្ដោយផ្ទៃកន្លះ A1 យើងឃើញ A2 យើងឃើញយើងអាចរកផ្ទៃកន្លះសរុបឃើញទេអូនបាទពិតជាឃើញត្រូវយកA1 បូក A2 គឺមានន័យថាយើងយក72ម៉ែត្រការ៉េបូកជាមួយនឹង70ម៉ែត្រការ៉េចម្លើយសម្រាប់លំហាត់កគឺស្មើនឹង142ម៉ែត្រការ៉េណាបាទយ៉ាងម៉េចដែរបន្តទៅធ្វើដំណើរការផ្ទះជាមួយលោកគ្រូករួចមកអូខេសង្ឃឹមថាទៅដល់គ្នាណាតោះមកចូលមកធ្វើការកំណែកិច្ចការផ្ទះចំណុចខជាមួយលោកគ្រូជាបន្តទៅទៀតណាអូខេ